จงสักไว้กุมพวกจุมไว้ในแต่ใจร้อนเรียนพระพุทธรัตนะธรรมรัตนะสังรัตนะดอยสดัยกรุปได้แจ้งลาก่อนไกลไกลแดงตกตับกานมัสการช่วยบังคุมตัวព្រះដំនីវង្សាព្រះអនុគុណស្រុកកងពិសីទីគ្រប់ការៈនមស្ការថ្វាយគុំពួកព្រះត្រៃសង្ឃអនុគុណស្រុកកងពិសីទីគ្រប់ការៈនមស្ការថ្វាយគុំពួកព្រះរាជគណៈព្រះត្រៃសង្ឃបតិរាបតិរៈគ្រប់គ្រប់ព្រះអង្គជាពិសេសព្រះគ្រូចារិកាគ្រូសោតដំស្វេងបតិរាបតិរៈគ្រប់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងលាឱកាសនេះប្រានពងពួកអស់លោកជាអិសរាភពតីសម័យតាមទៀនទៀនតាមបុណ្យទាំងអស់មហាវិជាពុទ្ធបរិស័ទដែលមានវត្តមាននាចិត្តថ្ងៃចាំ3កើតខែសារាឆ្នាំរោងឆោស័កពុទ្ធសករាជ2568ក្នុងវានអន្លង់បេងក្នុងស្រង់ដែលពួកតបណ្ឌិតតោសៅកំស្រៀងជាប្រជាវតិកានឹងឆ្លងនៅសមិទ្ធផលដែលបានកសាងរួចរាល់មកហើយនឹងក៏ប្រមូលនៅសទាចិត្តចិត្តបងអស់លោកអ្នកជាម្ចាស់សទាកសាងនៅព្រះវិហារទីដីវត្តនេះគឺថាធំតាមតាមឲ្យចំណឹងមករបស់ព្រះគ្រូចៅអធិការថាដល់ថា2000ហិកតាអញ្ចឹងណាដីជុំវិញវត្តនេះ2000ហិកតាណាគឺញ៉ែធំលំបើអញ្ចឹងគេថាបានមកវត្តក៏ល្អប្រសើរដែរព្រោះប្រសងមានតែចេះកាប់ឈើចេះសម្លាប់សត្វអីតែកាលណាបានដីធំទលំទលាអញ្ចឹងមានតែការពៀហើយថ្ងៃនេះបាននៅសេចក្តីទុកចិត្តបានតែងតាំងត្រង់ស្រុកសកុននវរីជាចៅវត្តិកាវត្តម្លងបេងទៀនគេថាជាពុទ្ធបរិស័ទលោកញើសេចក្តីទុកចិត្តជាមួយនឹងព្រះចៅវត្តិកាហ្នឹងហើយប៉ុន្តែខ្ញុំក៏ណាខ្ញុំសូមជូនប្រគេនលើកចំពោះព្រះគ្រូចារិកាដែលនឹងត្រូវស្រោចស្រពសគន្ធវិរិយឲ្យឡើងជាព្រះគ្រូចារិកាពេញចិត្តនេះគឺថាគាត់បីលីយ៉ាងម៉េចសហការគ្នាជាមួយនឹងអាញាធោគ្រប់រំដាប់ថ្នាក់ឲ្យមែនតែនព្រោះថារាជៈបដោសេប្រទេសដែលមានព្រះរាជាគ្រប់គ្រងកាលណាប្រទេសដែលមានព្រះរាជាគ្រប់គ្រងគឺថាប្រទេសស្ថិតនៅក្នុងរាជអញ្ញាអញ្ចឹង
មកដល់បច្ចុប្បន្នប្រទេសកម្ពុជាយើងមានព្រះមហាក្សត្រប៉ុន្តែស្ថិតនៅក្រោមរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់រដ្ឋច្បាប់ទាំងឡាយនោះមានចែងតាមជំពូកនៃសាសនាតែតែងតាមជំពូកនៃរដ្ឋាភិបាលក៏ដូចជាសមាជិកនៃរដ្ឋគឺប្រជាពលរដ្ឋអញ្ចឹងកាលណាដែលគេតែងតាំងឲ្យយើងជាពគ្រូចៅតការនេះមិនមែនគេតែងតាំងយើងឲ្យផ្ដាច់ខ្លួនមកសោយរាជ្យតែឯងអីទេគឺថាគេឲ្យនៅសេចក្តីសុខចិត្តដើម្បីនឹងយើងងាយស្រួលក្នុងការសហការការងារជាមួយនឹងព្រះមន្ត្រីសង្ឃព្រោះកន្លងមកដែលកើតជាអតិកតតាមដាល់វត្តផ្សេងផ្សេងគឺភាកច្រើនប្រជាអតិការឬក៏អាចារ្យគណៈកម្មការមិនសូវជាសហការគ្នាជាមួយនឹងព្រះមន្ត្រីសង្ឃឬក៏ថាបានសហការហើយប៉ុន្តែមិនចិត្តស្និទ្ធជាមួយនឹងអញ្ញាធម៌ដែនដីរឿងទាំងពីរយ៉ាងនេះខុសមកខាងត្រូវមកខាងក៏មិនងាយស្រួលដែរដោយជាកិច្ចការងារកសាងឥឡូវនេះគេថាដល់វគ្គកសាងព្រះវិហារហើយព្រះវិហារនេះពេលដែលកសាងមិនមែនគ្រាន់តែថាយើងនឹកឃើញកសាងយើងធ្វើទៅឯណាទៅត្រូវការសុំច្បាប់អនុញ្ញាតហើយទៅទៅនេះតោច្បាប់អនុញ្ញាតមិនមែនសញ្ញាឬក៏ឡាយសហលេខាចុះហត្ថលេខាតែជាមួយនឹងព្រះមន្ត្រីសង្ឃទេគឺថាត្រូវមានហត្ថលេខានិងត្រារបស់មេភូមិមេឃុំមេស្រុករហូតដល់មេខេត្តទីពាក់ព័ន្ធនេះជាដើមដើម្បីបញ្ជូនទៅក្រសួងសម្រាប់អនុញ្ញាតចេញជាសេចក្តីសម្រេចឲ្យបានកសាងព្រះវិហារថ្មីអីជាដើមអញ្ចឹងគឺថារាជាបដិសេធនេះបិទតែយើងដែលជាសំណាក់ក្នុងសាសនានេះស្ថិតនៅក្នុងដីដែលរួចពុនក៏ពិតមែនប៉ុន្តែយើងមិនមែនបាត់ខ្លួនពីរដ្ឋទេក៏មិនមែនជាសមាជិកនៃឯករាជ្យដែរក៏មិនមែនជាស្ថាប័នដែលឯករាជ្យដាច់ដោយសារពីរដ្ឋដែរគឺស្ថិតក្នុងចំណោះនៃរដ្ឋសមូលអញ្ចឹងហើយរដ្ឋការសម្រាប់ចិត្តឬក៏ការធ្វើការងារឯណាមួយក៏បីប្រគណាគុណម្ចាស់លែងយ៉ាងម៉េចសហការឲ្យចិត្តស្និទ្ធជាមួយនឹងព្រះមន្ត្រីសង្ឃជាពិសេសព្រះមន្ត្រីសង្ឃស្រុកដែលព្រះអង្គមានប្រវត្តិមានក្នុងវេលាកាលនេះស្រាច់គឺថាជាឪជាម៉ែជាចំោះជាតិជាហ្នឹងហើយបុរាណថាកំអាងអាងអ្នកស្រុកឲ្យឆ្ងាយមានការសំអន់ក្រមមួយឆ្នាំគេមក10ដងអីមិនត្រង់បាលទេចំណែកដាយឯងពុកឯងគឺថានៅជាមួយព្រឹកល្ងាចអញ្ចឹងស្វ័យបបិតតែមិនមែនតាប្រពត្តមែនហើយគឺតែព្រះគ្រូអនុគុណព្រះមេគុណក
ក៏ដូចជាព្រះសហការីអនុគុណព្រះសហការីគុណខែទៀតណាគឺថាជាពុកជាម្ដាយជាអ្នកឲ្យសុខឲ្យទុក្ខនឹងជាព្រោះពាក្យថាជាអ្នកមើលការខុសត្រូវនេះគឺជាអ្នកត្រួតទាំងការខុសនិងត្រួតទាំងការត្រូវត្រួតក្នុងទីនេះមិនមែនត្រួតបង្ខាំងមិនបិទសិទ្ធិបិទសេរីអីទេព្រះថាត្រួតបើសិនជាត្រូវក៏សូមឲ្យត្រឹកត្រឹមទៅស្ថិតនៅក្នុងច្បាប់តែបើសិនជាខុសក៏នឹងរកវិធីសាស្ត្រក្នុងការដោះស្រាយកែលម្អអញ្ចឹងក្នុងនាមយើងជាពុករូចារិកាដែលនឹងត្រូវបានតែងតាំងនេះគេថាគាត់បីយ៉ាងម៉េចប្រគុណម្ចាស់មានសេចក្តីចិត្តស្និទ្ធអត់នៅក្នុងមូលដ្ឋានដែលយើងកំពុងតែកាន់កាប់ហើយឥឡូវនេះព្រះអង្គបានទទួលភារៈជាអ្នកគ្រប់គ្រងវត្តនេះហើយតាមតំណែងមកនឹងគឺថាមានទេដីដែលត្រូវទទួលខុសត្រូវនឹងធំណាស់ដែលធំអញ្ចឹងមិនមែនជារឿងគួរអរទេជារឿងគួរបារម្ភទៅវិញទេព្រោះថាកាន់តែធំគឺថាកាន់តែពិបាកព្រោះតាមពេលខ្លះត្រឹមតែ100ម៉ែត្រ4ជ្រុងនឹងយើងពិបាកក្នុងការគ្រប់គ្រងមើលថែទៅឲ្យចុះតម្រង់មានច្រើនរហូតដល់ពាន់អីយ៉ាងចឹងទៀតគឺថាគាត់បីយើងប្រើនៅគំនិតបញ្ញានឹងឲ្យត្រឹមត្រូវណាស់ដើម្បីជួយមើលការខុសត្រូវពេលនេះបាននៅការថែរក្សាតាំងពីសម្បត្តិធម្មជាតិព្រៃភ្នំក្រំថ្មសត្វដែលគ្នាមកញើជីវិតអាយុសង្ខារអីជាមួយនឹងណាយើងនឹងតែប្រគុណម្ចាស់គិតមើលទៅដើមឈើក្នុងទំហំដី2000ហិកតានេះគឺថាមិនមែនតែសត្វទេដែលមកផ្ញើខ្លួនរស់នៅជាមួយនឹងប្រគុណម្ចាស់សូមបីតែរុក្ខទេវតាឬក៏តែភូមិទេវតាហ្នឹងក៏មកផ្ញើខ្លួនជាមួយនឹងយើងដែរហើយបើសិនជាយើងបានចតុលជាព្រះចៅអតិក្រាហើយយើងមិនមែនមើលការខុសត្រូវតែប៉ុណ្្នឹងឯងសម្បីតែគ្នាជាទេវតារុក្ខទេវតារក្ខទេវតាដែលនៅរក្សាតាមចន្លោះភ្នំតាមព្រៃស្បាតឬក៏ដើមឈើធំព្រៃស្រោងអីទាំងអស់នេះគឺតែផ្ញើខ្លួនផ្ញើវាសនានិងប្រគុណម្ចាស់ដែរគេហៅថាក្នុងដីអំណាចបោះគុណម្ចាស់ដែលមានទំហំដីវត្តដល់ទៅ2000ហិកតានេះគេថាបងប្អូនម្ចាស់ជាអូនឡើយគេកាត់ដើមឈើណាកាត់ដើមឈើនោះណាតែក្នុងដើមឈើនោះមានរុក្ខទេវតានៅអាស្រ័យក្នុងនោះគុណម្ចាស់ជាអូនឡើយគេកាត់គេថាគេកាត់យ៉ាងណាបង
ចឹងអល់ឲ្យគ្រឿងចាក់កាយគឺថាគេកាយចឹងទៅហ្មងមានដំណាហ៊ានបកែកប៉ុណ្ណឹងក្រោមអំណាចក្នុងការមើលថែរបស់យើងអញ្ចឹងបើតែយើងថែរក្សាឲ្យគង់វង្សរុក្ខទេវតាអរក្ខទេវតាហ្នឹងក៏គាត់បានទីលំនៅនៅទៅតែបើយើងដកចេញឬក៏ថាកាត់ចេញដោយប្រការណាទេអ្នកទាំងអស់នោះក៏ខ្វះខាតក្នុងការរកទីតាំងនៅថ្មីអញ្ចឹងទៅព្រោះតែអ្នកទាំងអស់នោះអាស្រ័យនៅយើងដែរតែយើងអញ្ចឹងបានប្រគុណចាស់មានទំនួលខុសត្រូវអញ្ចឹងលែងយ៉ាងម៉េចសូមគ្រប់គ្រងដោយព្រហ្មវិហារធម៌ហើយត្រូវធ្វើខ្លួនឲ្យទៀតបុរាណលោកតាអង្គុយទៀតមើលបានឆ្ងាយបើតែងឿយពេកមើលមិនឃើញអីទេអញ្ចឹងមិនឲ្យទុកចិត្តដាក់ខ្លួនឲ្យទៀតស្គាល់ត្រជាក់ក៏ស្ដាប់បើយើងមិនបានធ្វើខ្លួនឲ្យទៀបឲ្យដល់នៃប្រភពបញ្ហានៃឫសគល់អីទេគឺថាយើងមើលមិនឃើញនៅដើមចមដែលជាបញ្ហាទេព្រោះថាសព្វថ្ងៃមិនមែនតែរឿងរ៉ាវថាពិបាលទេដែលមានបញ្ហាចោតសូមបីតែគណៈសង្ឃនិយោឬក៏ថាមន្ត្រីសង្ឃតាមខេត្តតាមស្រុកនីមួយៗនេះក៏សម្បូរទៅដោយអភិកោក្នុងការដោះស្រាយដែរហើយអភិកោនេះកើតឡើងព្រោះអ្វីអភិកោកើតឡើងភាគច្រើនព្រោះអាស្រ័យការមិនយោគយល់គ្នានិងការដែលមិនសហការគ្នានឹងឯងជាពិសេសគណៈកម្មការអាចារ្យជាមួយនឹងប្រសង់នៅភាគច្រើនថាច្រើនតែមានចំនួនកាលដែលយើងមិនទាន់មានច្បាប់មានសេចក្តីប្រកាសអីត្រឹមត្រូវតារាចរណែនាំអីត្រឹមត្រូវហ្នឹងគឺថាច្រើនតែមានចំនួនតាមដាល់វត្តអារាមដោយសារតែបំពេញជួននីតិអីជាដើមនេះជួយ៉ាងគឺថាអាចារ្យគណៈកម្មការគាត់ក្រោយពីទទួលបានការសន្និមត់តែងតាំងទៅជាលោកគ្រូចៅអធិការហើយបានប្រកាសតែងតាំងទទួលស្គាល់ថាជាអាចារ្យគណៈកម្មការអីហើយច្រើនតែច្រឡំថាខ្លួនជាអ្នកត្រួតត្រាវត្តហើយប្រកាន់អំណាចរៀងខ្លួនទៅក៏កើតជាចំនួនអាចារ្យអធិការដែលបញ្ជាក់នៅក្នុងព្រះរាជសង្ឃប្រកាសឬក៏ប្រកាសនីយបត្រតែងតាំងនោះគឺថាឲ្យជាអ្នករំងាប់នៅអតិកោបានន័យថាពាក្យនេះមិនដៅចោលទេមើលក្នុងសេចក្តីប្រកាសឲ្យជាអ្នករំងាប់នៅអតិកោដែលកើតក្នុងវត្តបានន័យថាយើងមិនមែនជាចវាយនេះទៅក្នុងវត្តតែម្យ៉ាងទេប៉ុន្តែយើងជាអ្នករំងាប់នៅអតិកោគឺបញ្ហាតូចធំដែលមានក្នុងវត្តហើយបើចង់ឲ្យបញ្ហានឹងកំធំត្រូវតែឆាប់រងាប់ពីតូចពីតូចហើយចំណែកអាចារ្យវិញគេថាមានសិរៈជាអ្នកដឹកនាំពុទ្ធបរិស័ទ
្រព្រឹត្តឬក៏ប្ររព្ធនៅពិធីផ្សេងផ្សេងទៅតាមប្រពៃណីទំនៀមទម្លាប់ចំណែកគណៈកម្មការជាសេនាធិការដែលត្រូវជួយប្រជាអធិការឬក៏ប្រគ្រូសូត្រស្ដាំឆ្វេងក្នុងការពិនិត្យសាងសង់នៅរាល់សមិទ្ធផលក្នុងវត្តឲ្យប្រកបបានដោយប្រសិទ្ធភាពនេះតួនាទីគឺមានតាមលំដាប់អញ្ចឹងប៉ុន្តែដល់តែយើងមិនបានស្គាល់នៅតួនាទីដែលជារបស់ខ្លួនក៏ត្រូវតែតាំងកំពុងសំកើខ្លួនទៅជាអ្នកត្រួតត្រាវត្តជាអ្នកមើលការខុសត្រូវជាអ្នកចាត់ចែងវត្តទៅរហូតទៅកើតជាមានពិន្ទុអីចឹងគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បីជ្រាបថាអញ្ចឹងបើសូមបីតែគ្នាយើងក៏ឆ្លោះគ្នាបាត់ទៅហើយនោះតើទៅសង្ឃឹមអ្នកក្រៅឯណាដែលគេមកជួយយើងនោះអញ្ចឹងបើចង់ឲ្យអ្នកក្រៅគេចូលមកជួយយើងលុះត្រាតែយើងខាងក្នុងនេះធ្វើជាចិត្តមួយដល់ត្រជាក់បានត្រីលោតទៀនលងផ្សេងផ្សេងមករួមរស់ជាមួយបើត្រង់តែចិត្តមកផ្លុកប្រពន្ធនឹងត្រីមានប្រហែលដល់20ក្បាលផងហើយរស់នៅមិនសុខប៉ុន្តែហើយថាត្រីក្នុងលងផ្សេងផ្សេងណានឹងហក់មកនៅជាមួយនឹងហក់មកផ្ញើវាសនាជាមួយទាំងហក់មកផ្ញើសេចក្តីជោគជ័យជាមួយអញ្ចឹងយ៉ាងណាមិញវត្តអារាមក៏អញ្ចឹងដែរបើលោកម្ចាស់ចង់ឲ្យវត្តអារាមនេះមានភាពជាជាប្រជុំចម្រុងចម្រើនរុងរឿងនោះគឺថាគាត់បីលោកម្ចាស់លៃយ៉ាងម៉េចឲ្យវត្តមាននៅសាមគ្គីធម៌ប្រកបដោយសេចក្តីរួបរួមសេចក្តីប្រណិប័តភាពស្មោះត្រង់នឹងកតាអនុគ្រោះជាចាំបាច់ដើម្បីជាប្រយោជន៍ដល់ខ្លួនយើងផ្ទាល់ជាបឋមវិទានបើកាលណាខ្លួនយើងឬក៏សមាជិកដែលនៅក្បែរយើងជាមនុស្សមាននៅសេចក្តីសុខតាមរយៈផ្លូវកាយនិងចិត្តហើយនោះអ្នកដតីចូលមកក៏វានឹងកើតជាសេចក្តីសុខធំទៅធំទៅប៉ុន្តែបើសូម្បីតែខ្លួនឯងនិងអ្នកជុំវិញមិនមានសក្តីសុខទៅហើយនោះអញ្ចឹងអ្នកដតីដែលចូលមកនឹងបង្កើតឲ្យទៅជាភាពក្តៅក្រហាយកាន់តែធំឡើងធំឡើងកុំគិតថាគ្នាច្រើនយើងសប្បាយអនោះមិនត្រូវទេព្រោះថាបើត្រូវផ្ដើមទៅត្រូវម្នាក់អញ្ចឹងអ្នកដែលចូលមកតាមមេគានឹងក៏នឹងត្រឹមត្រូវច្រើនឡើងច្រើនឡើងច្រើនឡើងប៉ុន្តែបើអ្នកដើមតែម្នាក់ខុសអញ្ចឹងអ្នកដែលចូលមកដើរតាមមេគានេះនឹងខុសច្រើនឡើងច្រើនឡើងច្រើនឡើងដូចគ្នាអញ្ចឹងមិនមែនថាគ្នាច្រើនសឹកតែថាយើងក៏បីសប្បាយរីករាយត្រេកអរអីក្នុងនោះទេហើយមិនមែនថាគ្នាតិចសឹកតែមិនល្អនោះដែរ
រឿងទាំងអស់មិនថាតិចឬច្រើនមិនថាយកឬថ្ងៃងងឹតឬភ្លឺទេតែងតែមានផលវិជ្ជមាននិងអវិជ្ជមានរបស់រឿងនឹងហេតុនោះមួយមួយព្រះអាទិត្យរះឡើងចែងចាំងល្អមានកម្ដៅថ្ងៃបែបនេះបើប៉ះអ្នកដែលគេហាលសម្ដែងហាលស្រូវឬក៏ហាលសម្លៀកបំពាក់អីផ្សេងគេរំលែងពោលថាថ្ងៃនេះល្អណាស់ប៉ុន្តែបើសិនជាសម្រាប់អ្នកដែលកំពុងដើរកាត់នៅកម្ដៅថ្ងៃហើយមានភាពផ្សេងដូចចិត្តហេវហត់អស់កម្លាំងជាដើមរមែងស្អូនឆ្អែថាថ្ងៃនេះមានសភាពក្តៅខ្លាំងណាស់ថាថ្ងៃមានសភាពយ៉ាងនេះចំណែកពេលគ្មានថ្ងៃវិញពេលដែលមេឃចាប់ដើមទឹកទុំមានភ្លៀងអ្នកដែលប្រកបត្រូវស្រែដំណាំដាំដុះត្រូវការទឹកភ្លៀងរមែងត្រេកអរថាមេឃនេះអំណោយផលណាស់ភ្លៀងល្អណាស់ប៉ុន្តែចំណែកអ្នកដែលត្រូវធ្វើដំណើរប្រកបដោយឯកសណ្ឋានប៉ុន្តែមិនមានទីបិទបាំងរមែងទាំងអូនទាំងឯងថាមេឃនេះហេតុអ្វីភ្លៀងយូរម្ល៉េះហេតុអ្វីមិនច្រឡះសោះហេតុអ្វីគ្មានថ្ងៃរះជាដើមថាមេឃភ្លៀងវាមានសភាពយ៉ាងហ្នឹងទៅចុះប៉ុន្តែពេលយប់វិញពេលដែលយកក្នុងរនោចអន្តកាលអ្នកដែលសាសងស្ដាប់ផ្ដងស្នេហាគ្នារមែងមិនឃើញនៅពលិប្រចាំហើយក៏ទាំងអូនទាំងអែថាហេតុអ្វីក៏គ្មានប្រចាំសម្រាប់គួយគុណសាសងជាដែរប៉ុន្តែបើត្រឡប់ជាចាំខ្នើថ្ងៃដែលចាំភ្លឺល្អវិញចៅលួចមន់រមែងចង្អោចង្អែថាលោកខែភ្លឺម្លេះពិបាកក្នុងការទៅលួចមន់អញ្ចឹងគឺថារាល់រឿងដែលកើតឡើងក្នុងលោកកើតមករមែងមានគូជាវិជ្ជមាននិងអវិជ្ជមានមកជាប់គ្នាអញ្ចឹងរឿងរ៉ាវដែលយើងត្រូវគោរពចំពោះជីវិតប្រចាំថ្ងៃមិនថាជីវិតជាប្រវត្តិជីវិតជាបព្វជិតឬក៏ថាជាមន្ត្រីសង្ឃមន្ត្រីរាជការអាណាប្រជានុរាស្ត្រឬក៏ថាទីខុសាមណេរអីធម្មតានោះទេគឺថាមែងមានភាពលំបាករៀងរៀងខ្លួនជួងកាលសាមណេរកាលខ្លួននៅជាសាមណេរមែងទាំងអូនទាំងឯងថាបើមិនមាននៅលៀបដែលកើតឡើងអំពីបច្ច័យទាំងឡាយ4ចាំបរិភោគនៅកលានភេសជ្ជៈឬក៏ប្រើប្រាស់នៅជីវរឬក៏ប្រើប្រាស់នៅសម្ភារៈណាដែលកើតឡើងអំពីអត្រេកលៀបក្នុងបច្ច័យ4មានការខ្វះខាតហើយទៅចិត្តចំណែនជាមួយនឹងព្រះចៅអធិការថាលោកបរិបោដោយបច្ច័យទាំងឡាយ4ប៉ុន្តែពេលដែលសាមណេរដដែលហ្នឹងវិវត្តទៅរហូតបានទទួលដំណែងជាបច្ចៅអធិការលៀបជាអត្រេកលៀបដែលកើតឡើងទីបច្ច័យទាំងឡាយ4រមែងសម្បូរដល់ភិក្ខុរូបនោះ
ប៉ុន្តែដោយកតាបកិច្ចរវល់គ្មានពេលប្រើប្រាស់ក្នុងបច្ច័យទាំងឡាយបួនទៅអញ្ចឹងទើបនឹកឃើញថាបើសិនជាប្រើជីវិតជាសាមណេរអ្វីត្បិតតែមិនទៅសម្បូរនៅអត្តរិកលិកពិតមែនប៉ុន្តែមានឱកាសក្នុងការប្រើប្រាស់ក្នុងការទទួលដោយសមហេតុភាពមិនចាំបាច់ត្រូវទទួលនៅភិរៈច្រើនបែបច្រើនយ៉ាងហូតដល់គ្មានពេលប្រើប្រាស់អីទៅទៀតអញ្ចឹងតើលើលោកនេះយកនឹងថ្ងៃមាននឹងក្រខ្មៅនឹងសឬក៏តារឿងទាំងឡាយក្នុងលោកនេះសុទ្ធតែមានគូជាវិបត្តិនិងគូជាផលរំខាននិងផលដែលជាអំណោយគូគ្នាអញ្ចឹងហ្មងយើងមិនអាចចង់ចាំឬក៏រងចាំរឿងលើលោកហ្នឹងសង្ឃឹមតែរឿងហ្នឹងនឹងក្រាន់បើតែរឿងហ្នឹងអត់មានរឿងជាក្តៅក្រហាយអីទៅតែអត់ទេអញ្ចឹងរឿងក្តៅក្រហាយរឿងណែតោកខ្សៅនឹងរឿងត្រេកអរក៏តែកើតមកគូគូគ្នាអញ្ចឹងតាមណាតែយើងមានទំហំតូចយើងលើកបានរបស់ត្រាលត្រាវាណាយើងមានចំនួនធ្ងន់ក៏តែយើងលើករបស់ធ្ងន់ធ្ងន់អញ្ចឹងណាឧទាហរណ៍ថាដូចជាយើងនៅអាយុ7ឆ្នាំអញ្ចឹងចុះគេមិនដែលប្រើយើងឲ្យទៅធ្វើការធ្ងន់ធ្ងន់ទេគេឲ្យលើកយ៉ាងច្រើនក៏មកកប៉ុន2កប៉ុនអីប៉ុណ្ណឹងឬតែ1គីឡូអីប៉ុណ្ណឹងយូរប៉ុណ្ណឹងទៅហើយយើងសំអូនចំអែថាធ្ងន់ណាស់ប៉ុន្តែក្នុងចំណោមមនុស្សក្មេងមានអាយុ7ឆ្នាំនិង100នាក់ហើយមានមនុស្សធំម្នាក់ដែលជាមជ្ឈមវ័យតើគេនឹងឲ្យយួរអង្ករ1គីឡូ2គីឡូនឹងអីទេគឺថាច្បាស់ណាស់គេត្រូវតែឲ្យយួរអង្ករធំជាងនឹងច្រើនជាងនឹងហើយក្មេងដែលមានវ័យត្រឹម7ឆ្នាំហើយយួរអង្ករ1គីឡូ2គីឡូស្រែកថាលំបាកតែមិនបានដឹងពីផលលំបាកមនុស្សដែលមានមជ្ឈមវ័យហើយយួរអង្កររហូតដល់30 40គីឡូតែងន់ជាងជំនន់អង្ករ1គីឡូ2គីឡូរបស់ខ្លួននឹងទេអញ្ចឹងគឺថារឿងទាំងអស់ហ្នឹងមនុស្សចង់មិនចប់កាលតូចចង់ធំទៅធំហើយចង់មកតូចឬក៏ថាពេលមានចង់ក្រពេលក្រចង់ប្រើជីវិតឲ្យមានឬក៏ថាយ៉ាងម៉េចគឺថានោះមានចិត្តមិននឹងធឹងមិននឹងណោប៉ុន្តែបើមានចិត្តបែបនោះហើយមិននឹងធឹងបែបនេះទោះថាជាប្រយោជន៍ទេប្រយោជន៍មិនមានទេតែអ្វីដែលយើងក៏បីលៃឲ្យសំខាន់នោះគឺថាចេះអប់រំទូមាននិងគ្រប់គ្រងនៅស្ថានភាពដោយយកចិត្តទុកដាក់ការគ្រប់គ្រងស្ថានភាពដោយយកចិត្តទុកដាក់នេះរមែងជាប្រយោជន៍ហើយរមែងជាសេចក្តីសុខហើយក៏រមែងជាសេចក្តីចម្រើនដែរព្រមមនុស្សដែលមានសេចក្តីមកចប់និងមកចប់ប្រកាន់ភ្ជាប់បែបនេះរមែងធ្វើរឿងមិនខុសកាលណាបុគ្គលធ្វើរឿងមិនខុសហើយរមែងមិនសូវនឹងមានភាពសោកសៅកាលណាភាពសោកសៅមិនមានហើយចិត្តក៏ជ្រះត្រឡះល្អទ្វារនៃសក្តិតេក៏នឹងបើកប៉ុន្តែបើមនុស្សប្រព្រឹត្តរឿងខុសច្រើនហ
កុសលកម្មដែលកើតឡើងពីរឿងខុសនោះមានច្រើនបែបច្រើនយ៉ាងសេចក្តីសោកសៅសម្រាប់សម្រែងក៏មានច្រើនកាលណាសេចក្តីសោកសៅសម្រាប់សម្រែងមានច្រើនចុះនៃអបាយភូមិក៏បើទ្វារសម្រាប់បុគ្គលពួកនោះដូចគ្នាអញ្ចឹងមនុស្សដែលទៅអបាយភូមិមិនមែនមនុស្សធ្វើបុណ្យច្រើនឬធ្វើបាបច្រើនអីតែម្យ៉ាងទេមនុស្សដែលទៅអបាយភូមិគឺថាជាមនុស្សដែលមានចិត្តសោកសៅច្រើនមានចិត្តសៅមកច្រើនមានមន្ទិលក្នុងចិត្តច្រើននឹងហើយជាផ្លូវដែលដំណើរទៅអបាយភូមិនោះដូចជាពនាងមុនកាបានផ្សាយទានចំពោះព្រះអរិយបុគ្គលផងបានផ្សាយទានចំពោះព្រះសម្មាសម្ពុទ្ធផងប៉ុន្តែពេលស្លាប់ទៅភ្លាមនៅតែចុះនរកព្រោះអាស្រ័យអីព្រោះអាស្រ័យចិត្តសោកសៅជាកត្តាសិតសម្រាប់សម្ដែងជាកត្តាចំក្រោយហើយបុគ្គលពួកខ្លះបានធ្វើបាបប្រកម្មដ៏ច្រើនប៉ុន្តែទៀបនឹងមរណាទៅបានទទួលការអប់រំចិត្តចិត្តមិនមានសេចក្តីសោកសៅចិត្តមិនមានសេចក្តីភ័យខ្លាចតក់ស្លុតនិងសោកស្ដាយជាមួយរឿងទង្វើដែលបានធ្វើចិត្តជ្រះឆ្លាស់ល្អហើយក៏មានតែកើតក្នុងឋានសួគ៌ទេវលោកទៅទៀតអញ្ចឹងគឺថាដែលពូលមកខាងដើមនេះមិនមែនចង់ឲ្យបញ្ជាក់ថាយើងមិនបាច់ធ្វើបុណ្យអីទេមិនបាច់ធ្វើបាបអីទេគ្រាន់តែធ្វើចិត្តកុំឲ្យសោកសៅទៅបានតែកម្មកម្មជួមិនមែនមានន័យយ៉ាងទេចង់បញ្ជាក់ថាទង្វើដែលយើងធ្វើប្រចាំថ្ងៃនេះហើយដែលជាកត្តាជំរុញផ្លូវចិត្តរបស់យើងឲ្យសោកសៅឬរីករាយកាលណាបើយើងក្នុងជីវិតប្រចាំថ្ងៃប្រព្រឹត្តរឿងដែលត្រូវដែលជាសម្មាជីវៈដែលជាសម្មាវាយាមៈឬក៏ជាសម្មាកម្មន្តៈជាដើមនោះគឺថាកាលណាដែលយើងប្រព្រឹត្តត្រូវដែលកាយវាចាចិត្តនេះកាលណារឿងដែលជារឿងត្រឹមត្រូវនឹងមានបណ្ដាបណ្ដាមកជាតបតៅនឹងមិនមានកើតឡើងដល់យើងទេប៉ុន្តែបើយើងទីតំរឿងដែលជាទោសរឿងដែលជាកំហុសនោះរឿងទាំងអស់នោះវានឹងបង្កើនជាតបតៅសម្រាប់សរេរឲ្យដល់យើងតោងជាប់ទឹកឈប់ឈរហើយផលរបស់ទៀតតាប់តៅមានអបាយភូមិជាប្រធានផលនៃសេចក្តីសោមនស្សក្នុងអារម្មណ៍អារម្មណ៍ទាំងឡាយជាពូនរមែងមាននៅសុគតិសួគ៌ជាប្រធានចាំមានប្របណ្ណឹងដែលជារួមចំណែកក្នុងធម្មកថាព្រោះថាវែងឆ្ងាយទៅក៏មេឃដូចជាបំណល់ផលដល់អ្នកដែលអង្គុយខាងក្រៅក្រែងរង់ចាំយូរទៅកើតជាបញ្ហាផ្សេងផ្សេងទៅទៀតខ្ញុំកណាខ្ញុំប្រគេនបណ្ដឹងវិធម្មកថានឹងជូនដល់មហាវិជ្ជាពុទ្ធបរិស័ទក្នុងវេលាឱកាសនេះសូមបណ្ដឹងឲ្យសូមលើកយកកងកម្មមហាប្រសើរទាំងអស់ប្រគល់ជូនបុគ្គលណាគុណម្ចាស់ទាំងត្រៃសង្ឃឯដំនោមទាវអភិបាលក៏ដូចជាមេគុំមេឃុំមេស្រុកទាំងអស់ដែលមានប្រវត្តិមានវត្តមានក្នុងវេលាឱកាសនេះមហាវិជ្ជាពុទ្ធបរិស័ទរួមទាំងអស់សូមឲ្យបានសំប្រកបជួបប្រទះតែនឹងពុទ្ធពរទាំងឡាយបួនប្រការវិវណ្ណសកពលៈបាត់ទាំងឡាយ3ប្រការមនុស្សទេវតាព្រះនិព្វានលោកទាំងឡាយប្រាថ្នាពរណាសម្បត្តិណានោះសូមឲ្យបានសម្រេចជាថ្មីយកទៀតតរៀងទៅយ៉ាងធម្មទេសនាទេសសាមនេះវិធម្មពិសេសទេសនាដែលទាំងឡាយដែលខ្ញុំកាន់អត្ថបទមានប្រមាណប៉ុណ្ណេះប្រសិនតែមកទៅចាប់តែប៉ុណ្ណេះឯងអេវ៉ា